ចូលដៃមួយចូលមកសាប់ដៃឲ្យលុយអី អរគុណអូន ទុកអីចាយ ចាអរគុណចា បាទ bye bye មកក្រុមខ្ចប់ព្យុះ TikTok ពុកបំពល់ ធីមខ្ចប់ជុះ ក្រុម TikTok អអ្នកទាំងអស់គ្នាឆ្ងល់អត់ក្រុមរបស់បងមីក្រុមឬក៏ក្រុមបង្គាឬក៏ក្រុមចេនីឬក្រុមអ៊ីឡៃហ្នឹងមានឈ្មោះអីចាំមើលទៅសួរពួកគាត់ទាំងអស់គ្នាអ្នកទាំងអស់គ្នាតាំងពីនៅក្នុងក្រុមនេះមកគឺខ្ញុំអត់ស្គាល់ថាក្រុមហ្នឹងឈ្មោះអីឥឡូវគិតថាបងបង្គាគិតថាដាក់ឈ្មោះអីសមលយហ្មងណា លយមែនអឺក្រុមអឺអដាក់ឈ្មោះក្រុមខ្ចប់ព្យុះ TikTok ដាក់គឺឲ្យតែថាជុំគ្លៀគឺផ្ទុះផ្ទុះបឹងហ្មង មិនចឹង គឺខ្សាប់ព្យុះហ្មងហើយថាទៅកន្លែងណាចង់បំផ្ទុះ event អីមួយគឺបំផ្ទុះបឹងហ្មង ចាំមើល team ហ្នឹងតិចតិចឈ្មោះខ្ចប់ព្យុះ TikTok អី ខ្ចប់ព្យុះ TikTok ឥឡូវ team របស់យើងអត់តមានឈ្មោះឯងហើយបង្គាដាក់ឈ្មោះក្រុមយើងថាខ្ចប់ព្យុះ TikTok បាយគិតថាដាក់ឈ្មោះអីសមលយហ្មងណា មែនអត់បំពុកបំពល់ ពួកបំពោ TikTok អឺពួកបំពោ TikTok មិនចឹង មកគិតថាព្រោះពេលទៅកម្មវិធីណាគឺអូអត់ដាច់ពួកយើងឯងជាពិសេសម៉ាក់កុក ក្រុមរបស់យើងគឺអត់តមានឈ្មោះឯងបងមីគាត់ដាក់ក្រុមពួកបំពោ TikTok ចុះចនិតដាក់ឈ្មោះអីវិញ ពួកអូយពួកពួកអីអាធីមខ្ចប់ជុះ ណាខ្ចប់ជូ អឺ អូខ្ចប់ជូបានមកដូចបង្គាបាត់ អើបើខ្ចប់ជុះមែនទៅដល់ហើយណាផ្អើលហើយហ្នឹង មកហៀគិតថាដាក់ក្រុមឈ្មោះអីបានសមលយហ្មង ក្រុម TikTok ក្រុម TikTok ហ្នឹងហ្មង ក្រុម Super Star in TikTok មិនចឹង ល្បីក្នុង TikTok យើងជា Super Star in TikTok អរគុណអរគុណ មហូបមួយឆ្ងាញ់មហូបមួយទៀតមហូបសុខភាពញ៉ាយយកមហូបមួយណា យកមកហូបខ្លែម ស្រឡាញ់គេម្នាក់ឯងខអត់ អត់ខុសផងកុំឲ្យតែឯងទៅបបួលគេមកស្រឡាញ់គ្នាជាមួយបានខុស បើសិនជាម្នាក់ឯងខ្លាចជាអ្នកមានហ្មងចង់ទិញអីឲ្យពុំម៉ាក់ទិញខួមិនបានតំផឹកឲ្យបានកន្លះខែ យើងត្រូវផឹកមួយថ្ងៃមួយឡមួយថ្ងៃអញ្ចឹងមួយខែយើងផឹកតែ5 10ថ្ងៃឯង អូនលុយនឹងខួរក្បាលឡើងយកមួយណា ខ្ញុំយកគ្រូក្បាល អ្នកទាំងអស់គ្នាជាទូទៅមនុស្សចូលចិត្តរើសអីដែលខ្លួនឯងអត់ដែលមានទេបងគេថាមនុស្សប្រុសអត់ដែលចេះមានថ្ងៃគ្រប់គ្រាន់ទេត្រូវអត់ គ្រប់គ្រាន់ ពេលណាហើយ បន្ទាប់ពីអស់កន្លះកេះ អូសូមណែនាំដល់អ្នកគ្នាជាមួយនឹងលេខឃ្លៀកស៊ីប្លីងបែបឡានតិចអ្នកទាំងគ្នាមានទាំងចំនួនចាស់និងចំនួនថ្មីសម្រាប់បងប្អូនណាដែលមានបញ្ហាតាក់ទងនឹងឃ្លៀកគ្រប់ប្រភេទមិនថាឃ្លៀកដឹមពោឃ្លៀកខ្មៅស្អាប់ឆាប់បាច់ញើអ្នកទាំងគ្នាអាចប្រើបានជាមួយនឹងលេខឃ្លៀកស៊ីប្លីងបែបឡាននិយាយទៅចំនួនថ្មីគេល្អប្រើខ្លាំងមែនទែនសម្រាប់អ្នកទាំងគ្នាដែលប្រើលេខឃ្លៀកជាច្រើនអត់ផ្លែអត់បាត់ទេអ្នកទាំងគ្នាអាចប្រើចំនួនថ្មីគឺល្អប្រើខ្លាំងមែនទែនខ្លាំងគេគឺម៉ងតល់ហ្មងអញ្ចឹងអ្នកទាំងគ្នាដែលមានបញ្ហាតាក់ទងនឹងឃ្លៀកគ្រប់ប្រភេទអាចប្រើបានជាមួយនឹងលេខឃ្លៀកស៊ីប្លីងបែបឡាបាន។